សូមជូនរឿងទេវបុត្រម្ចាស់ចិត្តភាគទី10ពុទ្ធបុត្រនៅក្នុងបន្ទប់ធ្វើការសម្បត្តិអ្នកកំឡោះអង្គុយនៅកៅអីទល់មុខបារម្ភម្នាក់វ័យប្រហែលជា50ឆ្នាំគឺលោកដារុងដែលជាមេធាវីប្រចាំគ្រួសារសម្បត្តិចំណែកចំបៃអង្គុយនៅតុធ្វើការរបស់នាងដែលសម្បត្តិប្រាប់ឲ្យបុគ្គលិករៀបចំឲ្យបុគ្គលិកគ្រប់គ្នាពេបជារីចំបៃមិនស្ទើរទេព្រោះយល់ថានាងជាស្រីដែលប្រើសម្រាប់តាក់ទាញសម្បត្តិនិងទេពបើមិនដូច្នេះទេសមត្ថភាពត្រឹមជានិស្សិតមហាវិទ្យាល័យមិនទៅបញ្ចប់ការសិក្សាផងអាចមកធ្វើការក្នុងដំណែងនេះដែរឬម្យ៉ាងទៀតសម្បត្តិជាមនុស្សវាយរឹកណាស់តាំងបច្ចុប្បន្នធ្វើការគេមិនឲ្យលេខាអង្គុយបន្ទប់ជាមួយទេដល់ពេលចំបៃប្រាប់ឲ្យគេរៀបចំតុយ៉ាងប្រណិតឲ្យនៅក្នុងបន្ទប់ជាមួយទៀតគ្រប់គ្នាឆ្ងល់ណាស់សុកសុកហេតុអ្វីក៏ចំបៃមកធ្វើជាលេខារបស់សម្បត្តិក្រែងនាងជាលេខារបស់ទេពឬពួកគេគិតថាពេលទេពត្រឡប់មកធ្វើការវិញច្បាស់ជាមានរឿងរញ៉េរញ៉ៃទៀតមិនខានចំបៃក៏ខ្វាយខ្វល់រឿងនេះដែរទេប្រកាសជាមិនពេញចិត្តដែលនាងបដូរមកធ្វើការជាមួយសម្បត្តិទេតែនាងមិនអាចប្រកែកបានម្យ៉ាងនាងកំពុងតែអន់ចិត្តដែលទេពធ្វើដាក់នាងការប្រយុទ្ធមិញស្រស់ស្រីមិនហ៊ានខឹងគេទេនាងគ្រាន់តែតូចចិត្តមនុស្សស្រីក្រីក្រដោយនាងធ្វើមកដាច់អាចយកឈ្នះលីលីបានឬមួយទេពគ្រាន់តែនិយាយតាមអារម្មណ៍រវើរវីរបស់គេមានវាអង្គុយផ្លឹកមុខកុំព្យូទ័រស្រាប់តែភ្ញាក់ព្រឺតពេលដែលសម្បត្តិទះតុកមុខមមដាក់លោកដារុងតើខ្ញុំត្រូវរងចាំដល់ពេលណាទៀតទើបអាចបើបណ្ដាំមរតកចំពោះមុខអ្នករាល់គ្នាបានខ្ញុំត្រូវតែទាមទារយកសិទ្ធិជាម្ចាស់សន្តាគារនិងទ្រព្យសម្បត្តិរបស់ខ្ញុំបើនៅតែពន្យាពេលរហូតបែបនេះការងារទាំងអស់ច្បាស់ជាគាំងស្ទះរហូតហើយខ្ញុំនៅតែស្ថិតក្រោមបង្គាប់បងទេពតបីពេលនេះខាងគណៈកម្មការព្រមឲ្យខ្ញុំមានសិទ្ធិធំក្នុងសន្តាគារតែត្រឹមមួយរយៈប៉ុណ្ណោះពួកគេដាក់កំណត់ខ្ញុំបើខ្ញុំមិនអាចបង្កើតគម្រោងការពង្រីកសាខាសន្តាគារលើកោះបានទេគេត្រូវតែជ្រើសរើសបងទេពជាប្រធានដាលោកដារុងបានធូរនឹងហើមធំទាំងមុខស្ងួតខ្ញុំយល់ថាអ្នកប្រុសកំទាន់ធ្វើឲ្យឆេវឆាវពេកខ្ញុំក៏ចង់បើបណ្ដាំមរតកឆាប់ឆាប់ដែរតែច្បាប់ទី1ដែលលោកដួងធ្វើបានបញ្ជាក់ថាលុះត្រាតែអ្នកប្រុសអាយុ25ឆ្នាំទើបបើច្បាប់ទី2ម្យ៉ាងពេលនេះអ្នកប្រុសទេពមានរបួសយើងមិនអាចបើបានឡើយត្រូវរងចាំឲ្យគាត់ចេញពីមន្ទីរពេទ្យសិនគ្រប់យ៉ាងខ្ញុំធ្វើតាមច្បាប់ទាំងអស់សម្បត្តិក្រាបដៃមុខមមក្នុងចិត្តចង់បើមើលបណ្ដាំមរតកច្បាប់ទី2ដែលឪពុកគេបានចែងនិងឯកសារមួយចំនួននៃឪពុកគេទុកមុនស្លាប់គ្មានណាអាចបើកមើលបានទេសម្បីតែលោកមេធាវីពួកគេដឹងត្រឹមច្បាប់ទី1ថាពេលសម្បត្តិអាយុ25ឆ្នាំគេមានសិទ្ធិក្នុងសន្តាគារតែគ្រប់យ៉ាងបញ្ចប់លុះត្រាតែបើកលិខិតបណ្ដាំច្បាប់ទី2សិនពេលនេះសម្បត្តិជ្រុលច្រាលណាស់គេមិនដឹងថាហេតុអ្វីក៏ឪពុកអ្នកចាំក្បាច់ក្បោក្បាច់ចរន្តម្ល៉េះចំណែកទេបែរជាមានរឿងទាន់ហេតុការយ៉ាងល្អគេឈឺទៅមិនអាចបើបណ្ដាំមរតកបានសម្បត្តិខាមាត់មុខស្មាលោកពូចេញទៅវិញបានហើយខ្ញុំអរគុណណាស់ដែលលោកពូស្មោះត្រង់នឹងខ្ញុំរហូតមកកន្លងមកបើខ្ញុំធ្វើអ្វីមិនល្អលោកពូអភ័យទោសឲ្យខ្ញុំផងមកពីខ្ញុំមិនចេះគ្រប់គ្រងអារម្មណ៍លោកដារុងញញឹមទាំងស្រពោនប៉ាអ្នកប្រុសមានគុណលើខ្ញុំច្រើនណាស់ទោះយ៉ាងណាក៏ខ្ញុំនៅតែគោរពស្រឡាញ់បម្រើអ្នកប្រុសរហូតតែខ្ញុំមិនចង់ឲ្យអ្នកដតីមើលមកអ្នកប្រុសក្នុងផ្លូវមិនល្អទេទោះបីអ្នកប្រុសជាមនុស្សល្អតែចំពោះទង្វើខ្លះរបស់យើង
ដែលបញ្ចេញតាមអារម្មណ៍ឆាវឆាវធ្វើឲ្យគេមើលមកយើងក្នុងផ្លូវផ្សេងមួយទៀតខ្ញុំមិនមែនចង់ឲ្យអ្នកប្រុសមានប្រតិបត្តិទេតែបើអ្នកប្រុសចេះគ្រប់គ្រងអារម្មណ៍ច្រើននេះគឺប្រសើរណាស់អំពើអាក្រក់មិនអាចឈ្នះអំពើល្អទេថ្ងៃណាមួយពួកគេនឹងឃើញពីចំណុចល្អរបស់អ្នកប្រុសសម្បត្តិញញឹមទាំងស្រពូនពីមុនអាចមកពីគេនៅក្មេងពេកធ្វើអ្វីមិនចេះគិតមួយរយៈមកនេះគេអាចគ្រប់គ្រងអារម្មណ៍តាមប្រមល់របស់គេដោយសារតែបានលោកដរងដាស់តឿនជាពិសេសគេបាននៅក្បែរចំបៃគេមើលឃើញពីភាពអត់ធ្មត់របស់នាងសម័យទាំងនាងជាស្រីថែមទាំងអាយុតិចជាងអ្នកច្រើនឆ្នាំទៀតនាងចេះគិតជាងអ្នកឆ្ងាយណាស់ពាក្យសម្ដីរបស់ដរងមិនខុសទេអំពើអាក្រក់មិនអាចឈ្នះអំពើល្អឡើយថ្ងៃណាមួយគេប្រកាសជាអាចបើកស្រោមមុខទេវតារបស់ទេពឲ្យទាល់តែបានលោកដរងដើរចេញទៅផុតសម្បត្តិងាកមើលឃើញចំបៃអង្គុយសម្លឹងមើលមកអ្នកមានអ្នកសង្ហាញញឹមដើរមករកនាងក្រមុំចំបៃប្រញាប់ងាកមុខទៅចុចកុំព្យូទ័រភ្លាមនាងខ្លាចសម្បត្តិស្ដីថាឲ្យនាងនាងចង់ដឹងលឺរឿងរបស់គេអ្នកកំឡោះច្រាត់ដៃលើតុកមានអវីសម្លឹងស្រីឥតប្រេងហេតុអ្វីចាំបាច់កិច្ចមុខផងឈមល្អតបទាំងឯងអញខ្ញុំគ្មានម្ដងស្ដាប់លោកប្រធាននិយាយគ្នាទេខ្ញុំមិនអីទេនាងមិនចាំបាច់ខ្លាចខ្ញុំបែបនេះក៏បានដែរម្យ៉ាងទៀតខ្ញុំគ្មានអវីចាំបាច់លាក់បាំងនឹងនាងដែរព្រោះពេលនេះនាងជាសង្សាររបស់ខ្ញុំហើយទេតាប៉ុន្តែគ្រាន់តែនាងប៉ុណ្ណោះណាហើយខ្ញុំសន្យាថាខ្ញុំមិននិយាយអ្វីដែលអ្នកប្រុសនិយាយគ្នាជាមួយលោកដារងទេមានអ្នកសង្ហាញាក់ស្មាបន្តិចញញឹមចង់មាត់ខ្ញុំដឹងថានាងមិនមែនជាមនុស្សមាត់ច្រើនទេបើខ្ញុំមិនស្គាល់នាងច្បាស់ខ្ញុំប្រហែលជាមិនជ្រើសរើសយកនាងមកនៅក្បែរខ្លួនខ្ញុំឡើយព្រោះពេលនេះក្រៅពីខ្លួនឯងនិងលោកពូដារងខ្ញុំមិនទុកចិត្តអ្នកណាទាំងអស់សូម្បីតែមនុស្សម្នាក់ដែលខ្ញុំធ្លាប់ទុកចិត្តគេក៏អាចក្បត់ខ្ញុំបានមានអវ័យជ្រុញញញចាំមើលទៅសម្បត្តិពេលនេះគេខុសពីមុនស្រឡះពាក្យសម្ដីគំរោះគំរើយរឹកពាកកោងកាយឆាវឆាវរបស់គេពីមុនលែងមានហើយឆោមល្អពិតជារីករាយណាស់ដែលគេអាចកែប្រែបានប៉ុន្តែនាងសោកស្ដាយដែលគេមិនព្រមជឿចិត្តបងប្រុសរបស់គេលោកប្រធាននិយាយពីអ្នកប្រុសទេមែនទេខ្ញុំជឿជាក់ថាគាត់ពិតជាស្រឡាញ់អ្នកប្រុសណាស់ពេលខ្លះបើយើងបើកចិត្តឲ្យទូលាយបន្តិចពិតជាអាចមើលឃើញនៅទាំងវើល្អរបស់អ្នកជុំវិញខ្លួនយើងលោកប្រធានអាចយល់ខុសរឿងអ្វីមួយក៏ថាបានគួរតែនិយាយជាមួយគ្នាឲ្យច្បាស់លាស់ម្ដងតែរឿងខ្លះខ្ញុំអាចបើកចិត្តឲ្យទូលាយបានដូចជារឿងដែលគាត់ដណ្ដើមលីលីពីខ្ញុំតែរឿងខ្លះទៀតខ្ញុំប្រកាសជាមិនអាចទទួលយកបានទេលុះត្រាណាតែការពិតទាំងអស់លាត្រដាងអ្នកនឹងដឹងថាអ្វីដែលខ្ញុំកំពុងធ្វើគឺដើម្បីទាមទារយកភាពត្រឹមត្រូវតោះថ្ងៃហើយខ្ញុំឃ្លានណាស់ម្យ៉ាងទៀតញ៉ាងឈប់ហៅខ្ញុំថាលោកប្រធានឬអ្នកប្រុសទៀតទេបើអ្នកផ្សេងឬគេមិនជឿថាយើងជាសង្សារទេញ៉ាងត្រូវហៅខ្ញុំថាបងឈមល្អអីឲ្យបន្តិចសម្បត្តិប្រែមុខមមនេះជាបញ្ជាចំបៃខំមាត់ទាំងខ្នែងសម្លក់មានអប់សង្ហាបញ្ជាខ្ញុំប្រហែលជាត្រូវស្ដាប់ពាក្យនេះរហូតហើយមើលតែស្រស់ស្រីងើបទាញកបោបស្ពាយឈរទៅមុខកំឡោះសង្ហាសម្បត្តិអស់សំណាយពេលដែលគេសាយបែបនេះពិតជាស្អាតខ្លាំងណាស់នេះអាចជាការសាយលើដំបងក្រោយពេលបែកជាមួយលីលីហើយក៏ជាស្នាមញញឹមដែលផុសចេញពីចិត្តពិតពិតមិនមែនខ្លែងបន្លំមាននប់សង្ហាចាប់ដៃស្រស់ស្រីដែលចេញយ៉ាងស្និទ្ធស្នាលគណៈនោះលីលីបើកទ្វារបន្ទប់ចូលមកសម្លឹងមើលទៅដៃសម្បត្តិដែលចាប់ដៃចំបៃមុខនាងប្រែជាមួមកែវភ្នែកសម្លក់ចំបៃដែលកំហឹងចំបៃបំរុងដកដៃចេញវិញតែសម្បត្តិច្របាច់ដៃយ៉ាងណែនអ្នកកំឡោះមើលទៅលីលីសួរមានការអ្វីនឹងនាងលីលី
ថ្ងៃក្រោយមុនចេញចូលបន្ទប់ខ្ញុំក៏ទ្វារផងលីលីសម្រួលទឹកមុខបន្តិចទើបតបខ្ញុំចង់មកប្រាប់ថាមានការជប់លៀងសម្ពោធសន្តាគារនៅអេកោះពួកគេអញ្ជើញបងសម្បត្តិនិងបងទេពទៅចូលរួមអាទិត្យក្រោយនេះហើយរឿងនេះខ្ញុំដឹងហើយព្រោះគេបានតាក់ទងមកខ្ញុំព្រឹកមិញសម្បត្តិបំរុងដែលចេញទៅតាលីលីខាន់បងតញ្ញាំបាយមែនទេខ្ញុំទៅដែរសម្បត្តិងាកមកមើលមុខលីលីទាំងហួចចិត្តតើនាងកំពុងតែចង់ប្រើល្បិចស្អីទៀតអ្នកកំឡោះងាកមើលមុខចំបៃវិញសួរអូនគិតបែបណាពេលនេះនាងលីលីចង់តញ៉ាំបាយជាមួយពួកយើងឈមឡោះអីហើយស្រេចតែអ្នកស្រេចតែបងចុះខ្ញុំគ្មានបញ្ហាទេសម្បត្តិក៏ញញឹមងាកមកមើលលីលីវិញចំបៃមិនថាអ្វីទេបើនាងចង់ទៅក៏ទៅតែលីលីប្រែមុខស្មាសម្លឹងសម្បត្តិហេតុអ្វីចាំបាច់សួរយោបល់ស្រីម្នាក់នេះផងក៏ទៅទាំងបងប្អូនលួងស្នេហ៍នាងនេះទាំងអស់បងកំភ្លេចថានាងធ្លាប់ជាស្រីរបស់បងទេពរឿងនេះបងទេពប្រាប់ខ្ញុំអស់ហើយម្យ៉ាងគាត់សំបែកពីខ្ញុំដោយសារតែគាត់ស្រឡាញ់ស្រីម្នាក់នេះបងប្រហែលជាគិតមិនដំណាមនារីដែលបងប្រុសខ្លួនឯងស្រឡាញ់ទេសម្បត្តិញញឹមចង់មាត់មើលមុខលីលីមកមមគាត់ធ្លាប់ធ្វើចំពោះខ្ញុំបែបណាខ្ញុំក៏ធ្វើបែបនោះវិញគិតតែនាងទៅមិនខូចចិត្តខ្លះទេអីដែលបងប្រុសខ្ញុំបែកផ្លូវខ្ញុំខូចចិត្តណាស់ព្រោះបារោះដែលខ្ញុំស្រឡាញ់បែរជាងប់ងល់និងស្រីដូចជានាងម្នាក់នេះនាងគ្មានអ្វីល្អក្រៅពីមានសម្រស់ជាអាវុធបងកំពុងត្រូវគេបង្វែរក្បាលលែងហើយបងគិតឲ្យច្បាស់សិនទៅមុននឹងជឿជាក់លើស្រីម្នាក់នេះនាយចាប់លីលីធ្វើជាស្រក់ទឹកភ្នែកដល់ចាញ់ទៅចំបៃតាមមើលលីលីស្នើនាងមិននឹងថានាងទៅធ្វើអ្វីលីលីទៅបានជានាងរករឿងមើលងាយនាងបែបនេះយប់មិញទេពមិនបាននិយាយអ្វីបន្តិចសោះថាបោះបងនាងនៅសុកសុកបែរជាមកនិយាយថាទេពសំបែកផ្លូវព្រោះនាងពេលនេះនាងវិលវល់អស់ហើយទេពនឹងសម្បត្តិឆ្លោះគ្នាដោយសារតែរឿងលីលីមែនទេសម្បត្តិតាមមើលលីលីរួចងាកមកមើលមុខចំបៃនាងលើច្បាស់ហើយមែនទេថាបងទេពពិតជាស្រឡាញ់នាងនាងគួរតែប្រយ័ត្នខ្លួនឲ្យបានច្រើនជាងនេះពេលខ្លះលីលីអាចធ្វើអ្វីគ្រប់យ៉ាងដើម្បីចង់ឈ្នះចំបៃដកដៃចេញពីដៃសម្បត្តិប្រែមុខស្មាការពិតខ្ញុំយល់ហើយថាអ្នកប្រុសចូលមកគៀកស្និទ្ធនឹងខ្ញុំប្រុសអ្វីដើម្បីសងសឹកដែលបងប្រុសអ្នកប្រុសធ្លាប់ដណ្ដើមនាងលីលីតើមែនទេរឿងបងប្អូនអ្នកប្រុសខ្ញុំមិនចង់ដឹងលីទេតែខ្ញុំមិនចង់ធ្វើជាឧបករណ៍សម្រាប់អ្នកណាសងសឹកឡើយចំណែកអ្នកប្រុសទេពទោះបីជាគាត់ស្រឡាញ់ឬមិនស្រឡាញ់ខ្ញុំគឺជារឿងរបស់គាត់តាមដែលខ្ញុំមើលឃើញនាងលីលីកំពុងតែប្រចាំអ្នកប្រុសច្រើនជាងអ្នកប្រុសគួរតែសប្បាយចិត្តដែលនាងលីលីនៅស្រឡាញ់ហងហៃអ្នកប្រុសសម្បត្តិញញឹមចង់មាត់រួចអូសដៃចំបៃដើរចេញទៅបណ្ដានាយបណ្ដានាងមានទូននីតិតែមួយគត់គឺធ្វើតាមបញ្ជារបស់ខ្ញុំឯរឿងផ្សេងទៀតតាមតែវាទៅបើពេលនាងមានលុយសងខ្ញុំគ្រប់ខ្ញុំនឹងឈប់ប្រើនាងទៀតហើយឈោមល្អខំមាត់ទាំងអ៊ុលណែននាងមិនដឹងថានាងត្រូវធ្វើការសងបំណុលសម្បត្តិយូរប៉ុណ្ណាទៀតទេនាងចង់ចេញពីទីកន្លែងដែលមានតែការប្រមាថមើលងាយរបស់អ្នកមានថ្លៃថ្នូរពេលខ្លះបើនាងចាក់ចេញពីទីនេះជីវិតនាងប្រហែលជាមានក្តីសុខយ៉ាងនេះចំពោះទេពទោះបីគេមានគុណហើយនាងមានចិត្តចំពោះគេក៏ដោយវាគ្រាន់តែជាអារម្មណ៍មួយដែលដក់ជាប់តាំងពីដំបូងថាគេជាបុរសដ៏ល្អម្នាក់ប៉ុន្តែនាងមិនដែលចង់ដណ្ដើមគេពីនរណាឡើយសម្រាប់សម្បត្តិវិញគេគ្រាន់តែចង់យកនាងជាឧបករណ៍សម្រាប់ធ្វើការសងសឹកជាមួយបងប្រុសនាងដឹងហើយថាហេតុអ្វីបានជាពួកគេឆ្លោះគ្នាមិនព្រមមើលមុខគឺដោយសារតែលីលីចំបៃចោះមកញ៉ាំបាយជាមួយសម្បត្តិក្រោមកខ្សែភ្នែកនិន្ទារបស់ប
ួកបុគ្គលិកគ្រប់គ្នាស្រស់ស្រីចង់តែជ្រែកដីឲ្យបាត់ដើម្បីកុំឲ្យលឺពាក្យសម្ដីមើលងាយបន្តទៀតពួកគេជួយចិត្តវាតម្លៃមនុស្សតាមសម្បកក្រៅសម្បត្តិឃើញចំបៃមុខស្រពូនអ្នកកំឡោះងាកមើលទៅបុគ្គលិកដែលឈរខ្សឹបខ្សៀវគ្នារួចក៏ញញឹមស្រស់ដាក់ចំបៃកុំតែចាប់អារម្មណ៍នឹងសម្ដីពួកគេអីថ្ងៃណាមួយពួកគេនឹងបានភ្លឺផ្នែកដែលខ្លួនឯងមិនខានចំបៃញញឹមចង់មាន់ភ្លឺផ្នែករឿងអ្វីទៅការពិតពួកគេនិយាយត្រូវខ្ញុំដឹងខ្លួនឯងច្បាស់ណាស់ថាពេលនេះខ្ញុំធ្វើអ្វីនិយាយចប់ស្រស់ស្រីដើរចេញទៅសម្បត្តិប្រែមុខស្រពូនវិញអ្នកតាមើលចំបៃពេលខ្លះអ្នកក៏មិនចង់អូសទាញចំបៃឲ្យមកពាក់ព័ន្ធក្នុងរឿងនេះដែរតែជាការចាំបាច់មានតែចំបៃប៉ុណ្ណោះដែលសម្បត្តិអាចបញ្ឆេះអារម្មណ៍ទេពឲ្យខឹងច្រឡោតបានទេពជាមនុស្សចិត្តស្ងប់រហូតមកអ្នកទើបតែរកចំណុចខ្សោយគេឃើញពេលមួយដែលអ្នកថាបចំបៃគេខឹងរហូតដល់អ្នកបញ្ជាក់ថាចំបៃមានឥទ្ធិពលក្នុងចិត្តគេខ្លាំងជាងលីលីទៅទៀតការពិតសម្បត្តិដឹងថាទេពតាក់ទងលីលីដើម្បីធ្វើឲ្យគេខឹងទេពខំប្រើល្បិចគ្រប់យ៉ាងឲ្យអ្នកដតីមើលមកថាសម្បត្តិជាប្អូនប្រុសដែលអាក្រក់បំផុតធ្វើបាបបងប្រុសគ្រប់យ៉ាងចំណែកទេពគេដើរតួជាមនុស្សល្អអត់ធ្មត់ចិនិចអ្វីដែលទេពធ្វើគឺព្រោះតែអ្វីគ្មានណាដឹងច្បាស់ជាងគេឡើយសម្បីតែសម្បត្តិគេក៏មិនយល់ថាហេតុអ្វីដែរគេគ្រាន់តែឮដោយចៃដន្យពេលទេពនិយាយទូរស័ព្ទជាមួយណាម្នាក់ប្រាប់ថាគេនឹងដណ្ដើមយកគ្រប់យ៉ាងជារបស់សម្បត្តិឲ្យខ្លាចជារបស់គេការពិតទេពនឹងសម្បត្តិមិនមែនបងប្អូនបង្កើតឡើយទោះបីជាប្រើនាមត្រកូលតែមួយក៏ដោយសម្បត្តិជាក្មួយបង្កើតរបស់លោកដួងដែលជាឪពុកទេពទេពមិនយល់ពីឪពុករបស់ខ្លួនឡើយហេតុអ្វីពេលស្លាប់បែរជាប្រកុលសិនគ្រប់យ៉ាងឲ្យសម្បត្តិទេពដឹងរឿងនេះពេលដែលឪពុកអ្នកហៅមេធាវីប្រចាំត្រកូលមកធ្វើលិខិតបណ្ដាំមុនពេលគាត់មានគ្រោះថ្នាក់ទេពបានលើកឪពុកនិយាយគ្នាថាសម្បត្តិជាក្មួយបង្កើតជាកូនប្រុសរបស់ប្អូនប្រុសគាត់តែរឿងនេះសម្បត្តិមិនដឹងទេគេគោរពស្រឡាញ់លោកដួងជាឪពុករហូតមកព្រោះតាំងពីដឹងក្តីគេដឹងត្រឹមថាឪពុកគេគឺលោកដួងរឿងគ្រប់យ៉ាងនឹងលាតត្រដាងពេលលិខិតបណ្ដាំទី2បើកទេពខ្លាចថាពេលបើកបណ្ដាំមរតកគេមិនបានអ្វីសម្បីតែបន្តិចទេពគេព្យាយាមបញ្ញាពេលរហូតទេពរៀបគម្រោងការតាំងតែពីទេពចូលមហាវិទ្យាល័យម្លេះទេពដឹងថាសម្បត្តិស្រឡាញ់លីលីខ្លាំងណាស់ទើបធ្វើជាតាក់ទងជាមួយលីលីដើម្បីឲ្យសម្បត្តិខូចចិត្តហើយខឹងស្អប់អ្នកជាពិសេសទេពស្គាល់ចរិតសម្បត្តិច្បាស់ជាងអ្នកណាទាំងអស់គេឆាវឆាវប្រកាសជាតបតមកវិញដោយកំហឹងហើយកំហឹងរបស់សម្បត្តិគឺជាជ័យជំនះរបស់ទេពគ្រប់យ៉ាងដំណើរការបានល្អណាស់ពេលមួយថ្ងៃទៅមួយថ្ងៃសម្បត្តិធ្វើខ្លួនអត់ប្រយោជន៍ធ្វើឲ្យគណៈកម្មការសន្តាគារភ័យច្រើនមិនពេញចិត្តហើយបើអ្នកដែលមានភាគហ៊ុនក្នុងសន្តាគារមិនគ្រប់ត្រួតឲ្យសម្បត្តិឡើងជាប្រធានទោះបីជាបណ្ដាំមរតកបានចែកក៏ដោយគេមានហេតុផលថាសម្បត្តិមិនអាចដឹកនាំសន្តាគារឲ្យដំណើរការបានល្អឡើយគណិតទេពិតជាជ្រៅរហូតគ្មានអ្នកអាចស្មានដឹងថាបរិះដែលល្អគ្រប់យ៉ាងដូចជាទេពមានពុទ្ធបុត្រកាយសាហាវដល់ឋាននេះអ្នកដែលគួរឲ្យអាណិតគឺសម្បត្តិទៅវិញទេគេធ្លាប់ស្រឡាញ់គោរពបងប្រុសដល់ពេលដឹងថាបងប្រុសបែរជាចរណែនអណ្ដាមយកអ្វីគ្រប់យ៉ាងពីប្អូនទៅវិញដំបងគេពិតជាឈឺចាប់ត្រង់មិនបានទើបគេបញ្ចេញកំហឹងដាក់មនុស្សជំនាញខ្លួនពាក្យចាស់មិនខុសទេខឹងខុសខឹងខូចខឹងខាតដូចជាសម្បត្តិគេវាតែនឹងបាត់បង់គ្រប់យ៉ាងព្រោះតែពាក្យថាខឹងមួយម៉ាត់នេះសម្បត្តិបើឡានបណ្ដាទឹកមុខត្រឹងកឹតបណ្ដាចំណែកចំបៃវិញអង្គុយស្ងៀមទឹកមុខក្រៀមក្រំខណៈនោះសម្បត្តិក្រឡេកភ្នែក
មើលតាមកញ្ចក់ឡានឃើញមានរថយន្តមួយគ្រឿងកំពុងបើកតាមអ្នកមាននិបសង្ហាញញឹមចង់មាត់រអ៊ូតិចៗពិតជាដឹងក្លិនលឿនមែនចំបៃមើលមុខសម្បត្តិសួរតែឆ្ងល់មានរឿងអ្វីតើពាក់ខ្សែក្រវ៉ាត់ភ្លាមតើនាយមិនទាន់ចាប់ស្រូបុលផងសម្បត្តិជន់បន្ថែមលបឿនឡានវ៉ារថយន្តដែលនៅខាងមុខឆ្វេងស្ដាំចំណែកឡានដែលតាមគេក៏បើកតាមប្រកាសពេលនេះឡានទាំងពីរប្រដេញគ្នាដូចជាក្នុងកុនអញ្ចឹងអ្នកដំណើរតាមផ្លូវកិច្ចឡើងចិញ្ចាំថ្នល់ស្ទើរមិនទាន់អ្នកខ្លះក៏វាក្បាលហួសចិត្តព្រោះពួកគេដូចជាមិនគិតពីសុវត្ថិភាពអ្នកផ្សេងសោះសម្បត្តិគេចាំបាច់ត្រូវបើកកិច្ចគេមិនដឹងថាទេលេងតាមវិធីណាទៀតទេចំបៃបើកផ្នែកធំធំដៃនាងខ្ញុំពួកជាប់ទាំងផាត់ផៃអ្នកប្រុសចង់ធ្វើស្អីហ្នឹងផ្លូវក្នុងក្រុងណាសម្បត្តិចង់ចិញ្ចាំមុខមមកំសួរច្រើនពេកបានទេអ្នកមិនឃើញមានឡានបើកតាមទេអីពួកវាអាចជាឃាតករតាមសម្លាប់ខ្ញុំក៏មិនដឹងមកពីលោកសាងស្ត្រីច្រើនពេកសម្បត្តិញញឹមចង់មាត់ស្ត្រីខ្ញុំគ្មានច្រើនទេគឺមានតែម្នាក់ប៉ុណ្ណោះហើយក៏ជាមនុស្សល្អដែលញ៉ាំងតែងតែនិយាយនោះឯងចំបៃប្រែទឹកមុខត្រឹងកឹតបន្តិចញ៉ាំងក្រមុំដឹងថាគេនិយាយដល់ទេពស្រស់ស្រីក្រវីក្បាលទឹកមុខមិនជឿមិនអាចទេគាត់ជាបងប្រុសអ្នកប្រុសរឿងអ្វីដែលគាត់ប្រាខេតកោឲ្យមកសម្លាប់ប្អូនប្រុសខ្លួនឯងនោះម្យ៉ាងទៀតគាត់ក៏ធ្លាប់យកជីវិតបបដោរងគ្រោះជំនួសអ្នកប្រុសទៀតផងអ្នកប្រុសនេះពិតជាមានបញ្ហាខួរក្បាលមិនខានទើបបានចេញនឹកឃើញរឿងបែបនេះខ្ញុំដឹងថាពេលនេះខ្ញុំនិយាយអ្វីគ្មានអ្នកជឿទេថ្ងៃណាមួយអ្នកនឹងដឹងថាខ្ញុំមិននិយាយកុហកខ្ញុំក៏ឆ្ងល់មិនចាញ់យ៉ាងដែរថាហេតុអ្វីក៏គាត់ត្រូវការបំផ្លាញខ្ញុំគ្រប់បែបយ៉ាងនេះសម្បត្តិគិតតែបើកឡានកិច្ចទាំងមិនដឹងថាគេចេញមកតាមផ្លូវណាទេតែបើមើលទៅដូចជាផ្លូវទៅខេត្តកំពតចំបៃបានត្រឹមអង្គុយឆ្ងល់លាយភ័យនាងមិនជឿសម្ដីសម្បត្តិតែទឹកមុខសម្បត្តិបញ្ជាក់យ៉ាងម៉ឹងម៉ាត់ហាក់បីដូចជាចង់ឲ្យនាងដឹងថាអ្វីដែលគេនិយាយជាការពិតចំបៃវង្វេងមួយវ័នអស់ហើយមិនដឹងថាអ្វីពិតឬមិនពិតទេតែពេលនេះអ្វីដែលនាងត្រូវបារម្ភគឺតើនាងនឹងសម្បត្តិកិច្ចផុតពីពួកនោះឬអត់តែបើសិនជាស្នាដៃរបស់ទេពគេប្រកាសជាមិនធ្វើអ្វីញ៉ាងទេថ្ងៃនេះនៅតាមផ្លូវមិនសូវមានឡានទៅមកទេធ្វើឲ្យសម្បត្តិបើកឡានលឿនដោយព្យុះចំណែកឡានតាមពីខាងក្រោយក៏បើកតាមប្រកាសសម្បត្តិរវល់តែក្រឡេកមើលតាមកញ្ចក់ឡានងាកមកវិញឃើញក្មេងកំពុងរត់ឆ្លងថ្នល់អ្នកកំឡោះទាញចង្កូតកិច្ចធ្វើឲ្យឡានធ្លាក់ផ្លូវទៅបុកនឹងដើមឈើតែអ្នកជន់ហ្វ្រាំងតាន់ថែមទាំងមានពងសង្គ្រោះទៀតធ្វើឲ្យគេមានរបួសតិចតួចគ្រាន់តែបែកត្រង់ចិញ្ចើមឈាមហូររឹមរឹមចំណែកចំបៃក៏ដូចគ្នាស្រស់ស្រីវិលមុខខ្ញាល់ព្រោះក្បាលទាំងកិច្ចកញ្ចក់ឡានមួយទំហឹងដែរសម្បត្តិប្រញាប់ចុះពីលើឡានបើកទ្វារទាញដៃចំបៃចុះយ៉ាងលឿនព្រោះពេលនេះឡានដែលតាមគេក៏កិច្ចពីក្មេងជ្រុលចង្កូតធ្លាក់ផ្លូវមកខាងម្នាក់ពីសម្បត្តិពួកវាកំពុងតែប្រវេប្រវាយចុះពីលើឡានចំបៃនៅសើសើនឹងរត់បណ្ដានាយមណ្ដាអ្នកប្រុសរត់តែពួកគេប្រហែលជាចង់ធ្វើបាបអ្នកប្រុសតែម្នាក់ប៉ុណ្ណោះគេមិនធ្វើអ្វីខ្ញុំទេសម្បត្តិក៏វាក្បាលតិចតិចសម្លឹងទៅចំបៃទាំងបារម្ភខ្ញុំដឹងថាពួកវានឹងមិនធ្វើអ្វីនាងទេបើមិនចាំបាច់តែនាងដឹងទេថានាងអាចខ្លាចជាកូនអុកដែលគេប្រាមកគម្រាមខ្ញុំព្រោះគេដឹងថាខ្ញុំគ្មានថ្ងៃបណ្ដោយនាងឲ្យទៅគេឡើយចំបៃសម្លឹងសម្បត្តិទាំងផ្ចាប់អាលតើគេកំពុងតែចង់និយាយពីអ្វីក្រែងកន្លងមកគេមិនដាចូលចិត្តយ៉ាងឡើយម្យ៉ាងបើនាងរត់ទៅជាមួយគេដូចជាបន្ទុករបស់គេអញ្ចឹងគេជាប្រុសបើរត់រួចខ្លួនមួយប្រកាសជារត់រួចនាងគ្មានសារសំខាន់
ដល់ឋានៈធ្វើឲ្យសម្បត្តិត្រូវធ្វើតាមពាក្យគម្រាមរបស់ពួកនោះឡើយពួកដែលបើកឡានតាមសម្បត្តិគឺជាពួកថ្ងៃមុននោះហើយវាបានឱកាសល្អឃើញតែទីនេះស្ងាត់ថែមទាំងមានដើមឈើសុបត្រុបព្រោះនៅខាងមុខមានភ្នំអាដុងនិងអាខៀងដកកំភ្លឹងបាញ់រះសម្បត្តិតែម្ដងលើកនេះមិនមែនលេងសើចទេគឺទេពកំពុងតែចង់បញ្ចប់ជីវិតរបស់សម្បត្តិតែម្ដងទេពឆ្លាតណាស់គេសុកចិត្តធ្វើខ្លួនឯងឲ្យត្រូវរបួសព្រោះរងគ្រោះចំនួនសម្បត្តិពេលនេះគេដេកក្នុងមន្ទីរពេទ្យបើសម្បត្តិមានអ្វីកើតឡើងគ្មានអ្នកណាសង្ស័យលើគេដាច់ខាតម្យ៉ាងកន្លងមកទេពបានសាងរូបភាពអាក្រក់លើសម្បត្តិធ្វើឲ្យអ្នកដតីគិតថាសម្បត្តិមានស្ត្រីច្រើនពេលនេះពិតជាមិនអាចស្វែងរកអ្នកដែលសម្លាប់សម្បត្តិឃើញឡើយបើសម្បត្តិស្លាប់អ្វីទាំងអស់ក៏ខ្លាចជារបស់គេតែម្នាក់គត់ព្រោះគេជាមនុស្សតែម្នាក់ប៉ុណ្ណោះដែលប្រានាមត្រកូលដួងសម្បត្តិអប់ចំបៃកិច្ចតពូនក្រោយដើមឈើនាងក្រមុំភ័យណាស់អប់សម្បត្តិជាប់ទាំងតក់ស្លុតនាងពិតជាមិនស្មានថាអ្វីដែលសម្បត្តិនិយាយត្រូវពួកនោះប៉ងជីវិតរបស់គេមិនមែនដូចថ្ងៃមុនឡើយឈមឡោអទានតិចតិចទាំងញ័ររដឹកយើងគិតធ្វើយ៉ាងម៉េចតើទីនេះស្ងាត់ណាស់គ្មាននរណាជួយយើងបានទេសម្បត្តិចាប់ស្មាននាងក្រមុំជាប់ទឹកមុខមួយម៉ាត់ខ្ញុំមិនឲ្យនរណាធ្វើអ្វីនាងទេម្យ៉ាងខ្ញុំក៏មិនព្រមឲ្យខ្លួនឯងគ្រោះថ្នាក់ដែរព្រោះកិច្ចការរបស់ខ្ញុំមិនទាន់បានសម្រេចទេ